តកតងនឹងបន្តទៅទៀតនេះគឺព័ត៌មានដែលថាកម្ពុជាអង្រួនពិភពលោករឿងតួលេខបង្ក្រាបករណីឆបោកអនឡាញហេតុអីបានជាពិភពលោកត្រូវបានកម្ពុជាអង្រួនទៀតហើយព្រោះជាទូទៅកម្ពុជាអង្រួនពិភពលោកនេះអត់ដែលអង្រួនរឿងល្អទេអង្រួនតែរឿងអាក្រក់រឿងអាស្រូវរឿងដែលពុករលួយរឿងរំលោភសិទ្ធិមនុស្សរឿងបំផ្លាញប្រជាធិបតេយ្យរឿងអីសពបែបយ៉ាងចុះលើកនេះអង្រួនពិភពលោកអីទៀតហើយបងប្អូនតាមពិតរឿងដែលគួរឲ្យចាប់អារម្មណ៍មែនទែននៅប្រទេសកម្ពុជាបងប្អូនហើយរយៈពេលពីខែកក្កដាឆ្នាំ2025មកដល់ខែមិថុនាចុងខែមិថុនាកន្លងទៅនេះគឺរយៈពេល1ឆ្នាំគត់ដែលកម្ពុជាបានសម្រុកបង្ក្រាបបទល្មើសឆបោកអនឡាញនិយាយទៅអាបទល្មើសឆបោកអនឡាញនៅកម្ពុជានេះឃើញកម្ពុជាសម្រុកខ្លាំងមែនទែននៅពេលដែលថៃចាប់ផ្ដើមវាយសង្គ្រាមលើកនេះទី1នៅប្រទេសកម្ពុជាបងប្អូនមានចាំទេសង្គ្រាមយើងកើតឡើងនៅខែកក្កដាគឺខែនោះឯងដែលកម្ពុជាចាប់ផ្ដើមសម្រុកដោះស្រាយបញ្ហាឆបោកអនឡាញដោយចាប់ផ្ដើមពីដំបូងថៃគេចាប់ផ្ដើមបិទអ៊ីនធឺណិតបិទភ្លើងបិទអីទៅក្រុងប៉ោយប៉ែតព្រោះត្រូវកម្ចាត់មជ្ឈមណ្ឌលឆបោកអនឡាញមួយនៅក្រុងហ្នឹងដែលធ្វើឲ្យកម្ពុជាមានប្រតិកម្មរលរឿងថៃមែនតើកាលហ្នឹងថាជាការចោទប្រកាន់លៀបពណ៌រឿងខ្មែរថាមានឆបោកអនឡាញតាមពិតឆបោកអនឡាញនៅស្រុកថៃនឹងសម្បូរអញ្ចឹងដល់ពេលរឿងនេះវានៅលើគោកអញ្ចឹងទៅក៏ចាប់ផ្ដើមរឹតបន្តឹងខ្លាំងមែនតើព្រោះថៃចាប់ផ្ដើមរលរឿងលោកកុកអានអីហ្នឹងលោកលីយ៉ុងផាត់អីហ្នឹងរហូតមកគឺបែកអូហូស្ទឹងអីអញ្ចឹងទៅប៉ុន្តែរបាយការណ៍និយាយអំពីការឆបោកអនឡាញមិនមែនទើបតែមានក្នុងឆ្នាំ2025ខែកក្កដាហ្នឹងទេរបាយការណ៍នេះអង្គការសហប្រជាជាតិនិងអង្គការសិទ្ធិមនុស្សអ្នកស្រាវជ្រាវអីលើពិភពលោកដែលជាស្ថាប័នឯករាជ្យគេរកឃើញយូរហើយតាំងពី2019 2020មកម្លេះដោយគេរកឃើញថាមជ្ឈមណ្ឌលឆបោកអនឡាញនៅកម្ពុជានឹងមានទូទាំងផ្ទៃប្រទេសកាលហ្នឹងគេរកឃើញតែ50ជាងកន្លែងទេ53តែប៉ុណ្ណោះហើយដល់ពេលក្រោយមកទៀតនេះទៅពេលដែលផ្ទុះការបង្ក្រាបបានគេរកឃើញដល់ទៅ80កន្លែងជាងដែលនៅទូទាំងប្រទេសដែលជាមជ្ឈមណ្ឌលធំៗហើយមានជនរងគ្រោះនៃអំពើឆបោកហ្នឹង120,000នាក់គេប្រាប់យូរហើយតែកម្ពុជាអត់ដែលឈឺក្បាលទេដោយសារតែគិតថារបាយការណ៍នឹងមាននយោបាយកុំតែចំនួនព្រំដែនថៃនិយាយទៅអកុសលមែនតើដែលយើងមានរឿងចំនួនព្រំដែនថៃបាត់ដីខ្មែរអស់76កន្លែងប៉ុន្តែបើកុំតែមានរឿងចំនួនព្រំដែនថៃដែលបើកក្រៅពេញពិភពលោកដែលថៃចាត់ការឆបោកអនឡាញរៀលដល់ប៉ោយប៉ែតរៀលដល់អូស្មាច់រៀលដល់អីហ្នឹងយើងក៏អត់មានពេលថ្ងៃហ្នឹងដែរអ្នកវិចេនិយាយទៅគឺវាលៀបនៅក្នុងគ្រោះគឺយើងបាត់ដីលៀបគឺរដ្ឋាភិបាលកម្ពុជាដូចគេស្រាតខោគាត់ឲ្យធ្វើអាបញ្ហាហ្នឹងឲ្យខាងតែបានហើយត្រូវនឹងអាមេរិករដ្ឋាភិបាលជាតិអាមេរិកហើយនឹងតុលាការ FBI ឬក៏ប៉ូលីស FBI អាមេរិកចាត់ប្រកាន់លោក Gen Z ដែលជាមេឆបោកអនឡាញបង្កក់ទ្រព្យសម្បត្តិលោក Gen Z 15,000 លានដុល្លារជារូបិយវត្ថុ Bitcoin នៅសហរដ្ឋអាមេរិកនឹងទៀតគឺថាធ្វើឲ្យពិភពលោកកាន់តែសង្កត់កខ្មែរខ្លាំងមែនតើគឺរើខ្លួនអត់រួចក៏ធ្វើទៅហើយការធ្វើនេះក៏មែនតើក៏មានការសាទរច្រើនដែរព្រោះអីធម្មតាយើងឃើញគាត់ចាត់ការនេះរបាយការណ៍របស់ខាងលោកឆៃស៊ីណារិតដែលជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងប្រធានគណៈកម្មការចំពោះកិច្ចប្រយុទ្ធប្រឆាំងនឹងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាហ្នឹងគឺសេចក្តីរាយការណ៍គាត់សរុបមួយឆ្នាំហ្នឹងគឺអស្ចារ្យមែនតើហើយរបាយការណ៍នេះគឺយកទៅផ្សាយផ្អើលពេញពិភពលោកមិនមែនសារព័ត៌មានពិភពលោកល្បីឯណាផ្សាយទេគឺមានសិនហួររបស់ចិនមួយនិងមាន The New York Editorial New York Editorial នេះគឺជាសារព័ត៌មានមួយដែលឧស្សាហ៍ផ្សាយច្រើនរឿងនយោបាយនៅស្រុកខ្មែរទៅតាមអ្វីដែលយើងមើលឃើញជាជំហររបស់រដ្ឋាភិបាលកម្ពុជាជាងផ្សាយរិះគន់រដ្ឋាភិបាលកម្ពុជាអញ្ចឹងហើយបានជាមានការសង្ស័យថា The New York Editorial និង Sunday Guardian របស់នេះនឹងគឺជាសារព័ត៌មានដែលគ្រប់គ្រងដោយឥណ្ឌាដែលអាចនឹងគេជួលឲ្យផ្សាយអញ្ចឹងតែកំខ្វល់រឿងគេជួលឲ្យផ្សាយមិនជួលឲ្យផ្សាយអីក៏ដោយសារព័ត៌មានច្រើនណាស់ដែលគេជួលឲ្យផ្សាយគាត់ថាពេលខ្លះគាត់ផ្សាយលំអៀងតែម្ដងនេះគឺគាត់ផ្សាយតួលេខខ្មែរទាំងស្រុងហ្មងឥឡូវខ្ញុំនិយាយពីតួលេខហ្នឹងបន្តិចដើម្បីឲ្យបងប្អូនថាគេងរួនពិភពលោកហ្នឹងគឺងរួនរឿងផ្អើលថាមកដល់ម៉ោងនេះបើតាមលោកឆៃស៊ីណារិតគឺគាត់ផ្សាយសរុបព្រឹត្តិការណ៍ចង់និយាយរបាយការណ៍ប្រចាំឆ្នាំនេះគឺមានមជ្ឈមណ្ឌលអនឡាញហ្នឹងដែលគ្រាន់តែចុះទៅឆែកឆេរឬក៏ត្រួតពិនិត្យឬក៏និយាយទៅចុះទៅឆែកឆេរទៅរកបង្ក្រាបហ្នឹងមានដល់ទៅ737ទីតាំងចុះទៅដល់737ទីតាំងច្រើនណាស់បងប្អូន737កន្លែងហើយខាងអង្គការសហជីវជាតិហើយនឹងអ្នកសិទ្ធិមនុស្សអីគេរកឃើញតែ86កន្លែងទេណាមជ្ឈមណ្ឌលហ្នឹងប៉ុន្តែខ្មែរយើងចុះទៅរកឃើញ737ទីតាំងហើយនៅក្នុង737ទីតាំងហ្នឹងគឺបង្ក្រាបបើនិយាយសាច់បង្ក្រាបហ្មងគឺរដ្ឋាភិបាលកម្ពុជាតាមរយៈលោកឆៃស៊ីណារិតហ្នឹងគាត់ថាបង្ក្រាបបានប្រហែលជាង500គឺបិទហ្មងចង់និយាយចេញដាក់បិទអត់ឲ្យប្រតិបត្តិហ្មងគឺ537បរិវេណច្រើនមែនតើគឺ500កន្លែងជាងបិទនេះតួលេខដែលគាត់និយាយក៏ប៉ុន្តែតួលេខដែលគាត់និយាយថាបិទ537កន្លែងហ្នឹងហើយនឹងចុះទៅឆែកឆេរ737កន្លែងហ្នឹងក៏របាយការណ៍សារព័ត៌មាន The New York Editorial នេះក៏ផ្សាយមិនត្រូវដែរគឺគាត់ផ្សាយថាបិទទីតាំងដែលឆបោកអនឡាញហ្នឹង737កន្លែងទៅវិញតែតាមពិតគឺក្រសួងមែនតើថាតែ537កន្លែងទេតែបិទគាត់ថាចុះទៅឆែកឆេរ737អញ្ចឹងតួលេខរបស់ The New York Editorial នេះគឺខ្វះសេចក្តីពិតនៅក្នុងការផ្សាយព័ត៌មានសូម្បីតែយករបាយការណ៍ដែលក្រសួងឬក៏ខាងរដ្ឋាភិបាលយកទៅឲ្យផ្សាយហ្នឹងក៏គាត់ផ្សាយតាមត្រូវផងកុំថាឡើយដល់ទៅយើងទៅនិយាយរឿងអីទៀតដូច្នេះគាត់ថាយ៉ាងណាគឺគាត់ផ្សាយចេញទៅហើយរបាយការណ៍នេះគឺបិទកន្លែង537កន្លែងច្រើនណាស់ដំបូងឮថា200ជាង250ឥឡូវឡើងដល់537កន្លែងហើយនៅក្នុងសារ537កន្លែងហ្នឹងបើតាមរបាយការណ៍ដដែលហ្នឹងគឺគាត់បាននិយាយថាគ្រាន់តែរបាយការណ៍ដែលជនសង្ស័យចាប់ហ្នឹងគឺបាន2773នាក់ជនសង្ស័យដែលកំពុងស្ថិតនៅក្នុងជំនុំជម្រះទៅតុលាការទៀតហើយចាប់បញ្ជូនជនបរទេសទៅក្រៅហ្នឹងគឺរាប់សែននាក់មានន័យថាអ្នកស្ម័គ្រចិត្តទៅជាង200,000នាក់ហើយអ្នកដែលចាប់បញ្ជូនដោយបង្ខំហ្មងហ្នឹង13000នាក់អីចឹងទៅច្រើនមែនតើឥឡូវខ្ញុំអត់ចង់និយាយពីតួលេខហ្នឹងខ្ញុំសរុបតួលេខហ្នឹងប៉ុណ្ណឹងខ្ញុំនិយាយថាអង្រួនពិភពលោកហ្នឹងតើអង្រួនក្នុងន័យល្អឬក្នុងន័យអាក្រក់បងប្អូនតាមពិតបើយើងមើលមួយក្រឡេកភ្នែក
នេះគឺជាការសាទរមួយដ៏អស្ចារ្យឬក៏ជាចំណាត់ការរបស់រដ្ឋាភិបាលដ៏អស្ចារ្យណាស់ខ្ញុំសូមសរសើររដ្ឋាភិបាលដែលដឹកនាំដោយលោកហ៊ុនម៉ាណែតនេះគឺគាត់ប្រឹងដុតដៃដុតជើងនៅក្នុងរយៈពេល1ឆ្នាំគឺគាត់ថាដាក់យកហ្មងគឺមើលទៅរត់ប្រសាច់ដូចគោដូចក្របីគឺចាប់យកអីចឹងទៅគឺឃើញថាប្រឹងមែនតើមានចិនស៊ីបញ្ជូនទៅវិញលីសុងមានអ្នកផ្សេងទៅដកសញ្ជាតិបញ្ជូនអ្នកខ្លះចាប់អ្នកខ្លះដាក់ឃុំទៅកូរ៉េនោះក៏ខាងកូរ៉េគេមកយកដល់ផ្ទះយើងចិនគេសហការគឺថាក៏ក្រៅពេញពិភពលោកហ្មងគឺយើងឃើញធ្វើនោះធ្វើមែនតើគឺថាដូចភ្លៀងមកបាក់មេឃហ្មងអត់ដែលភ្លៀងសោះស្រាប់តែមកព្រឹបបាក់មេឃហ្មងបើយើងមើលមួយកលេចភ្នែកដូចខ្ញុំនិយាយចឹងថារដ្ឋាភិបាលបដិញ្ញាមែនតើហើយចេញច្បាប់ទៀតបងប្អូនដឹងហើយច្បាប់ទៅចេញប្រហែលជាប្រហែលខែនេះគឺតាក់ទងនឹងថ្ងៃ7ខែមេសាឆ្នាំ2026កម្ពុជាចេញច្បាប់ប្រឆាំងការឆបោកតាមប្រព័ន្ធបច្ចេកវិទ្យានោះរហូតដល់តែកំណត់ទោសធ្ងន់ដាក់ទោសដល់ពន្ធនាគារដល់មួយជីវិតទៀតផងអ្នកដែលប្រព្រឹត្តពីនៃប្រាក់ដល់1000លានរៀលហើយរឹបអូសទ្រព្យសម្បត្តិអីណាផងច្បាប់នេះដែលមានពីមុនមកគឺដាក់ព្រឹបគឺលឿនមែនតើបើយើងមើលគឺជាសកម្មភាពដែលយកចិត្តទុកដាក់បដិញ្ញាខ្ពស់ណាស់របស់រដ្ឋាភិបាលក្នុងការធ្វើក៏ប៉ុន្តែបើសួរពិភពលោកយើងវិញណាជាសុភវិនិច្ឆ័យវិញណាសំណួរគេសួរតែខ្លីមួយឯងសួរថាចុះហេតុអីបានជាអាការឆបោកអនឡាញកើតឡើងរាប់ឆ្នាំមកហើយហេតុអីបានទៅមកឥឡូវបាក់មេឃនៅពេលហ្នឹងបក្រាបនៅពេលហ្នឹងខ្លាំងមកមិនចុះពីមុនមកអត់មានភ្លៀងរលឹមចំហៀងកង្កក់ចំហៀងកង្កែបអីហ្នឹងទេចឹងអត់បានចាត់ការអីមកទេមុនហ្នឹងចុះច្បាប់ឆបោកអនឡាញហ្នឹងក៏គ្មានដែរគេរាយការណ៍មកយូរហើយហេតុអីសំណួរសួរថាហេតុអីពីមុនមកអត់ធ្វើសោះហេតុអីបានមកចាំបាច់ធ្វើនៅពេលឥឡូវហើយធ្វើដូចភ្លៀងបាក់ទំនប់វាជាលទ្ធផលគួរជាទីមោទនៈបើស្ដាប់ទៅក៏ប៉ុន្តែគឺបង្ហាញអំពីភាពអសមត្ថភាពរបស់រដ្ឋាភិបាលក្នុងពេលជាមួយគ្នានឹងដែរព្រោះទុកឲ្យការឆបោកអនឡាញនេះវានៅក៏ក្រៅយូរពេកយើងទុកឲ្យជំងឺរហូតដល់ដំណាក់កាលទី4ហើយហ្នឹងដល់មហារីកហើយហ្នឹងយកមនុស្សយកទៅដុតហើយហ្នឹងយើងអត់ព្យាបាលពីមុនមកដាក់ថ្នាំដាក់ផ្សះអីទិញទួចអីចឹងទេគឺយើងបដ ாய் ចោលចឹងហ្មងរហូតដល់តែផ្ទឹកដល់ដំណាក់កាលទី4ព្យាបាលឡើងកើតហើយគឺនេះកាត់ដែរនេះកាត់ដៃកាត់ជើងចោលសឹងចង់កាត់កកចោលទៀតក៏ប៉ុន្តែសួរថាតើលទ្ធផលវានឹងបានសម្រេចដោយរបៀបណាគឺវាអាស្រ័យទៅលើការបដិញ្ញាចិត្តរដ្ឋាភិបាលក្នុងការកែតម្រង់ប្រព័ន្ធដឹកនាំរដ្ឋឲ្យវាមានតម្លាភាពនៅក្នុងការស៊ើបអង្កេតតាមដានអ្វីដែលរដ្ឋាភិបាលធ្វើតើឲ្យសាធារណជនទូទៅទាំងសហគមន៍អន្តរជាតិនេះជឿទុកចិត្តរដ្ឋាភិបាលប៉ុណ្ណាដែលថានឹងអាចចាត់ការឆបោកអនឡាញនេះមានប្រសិទ្ធភាពបើទោះបីជាឃើញធ្វើយ៉ាងគ្រូក្តាំងយ៉ាងក៏ដោយតើយើងទៅជឿរដ្ឋាភិបាលប៉ុណ្ណាដែលអាចធ្វើរឿងនេះឲ្យមានប្រសិទ្ធភាពឬគ្រាន់តែធ្វើដើម្បីលួងចិត្តជាពិសេសលួងចិត្តសហរដ្ឋអាមេរិកហ្នឹងមុនគេព្រោះសហរដ្ឋអាមេរិកយើងដឹងហើយប្រធាន FBI លោក Kash Patel ចូលទៅដល់ស្រុកខ្មែរហ្នឹងគឺទៅនិយាយពីរឿងឆបោកអនឡាញហ្នឹងតែម្ដងព្រោះអីជនជាតិអាមេរិករាប់សែនអ្នកខ្លាចជាជនរងគ្រោះដូច្នេះកម្ពុជាហាក់បីដូចជាធ្វើនេះគឺក្នុងន័យថាផ្គប់ចិត្តអាមេរិកច្រើនជាងហើយនឹងទប់ទៅកុំឲ្យសហគមន៍អន្តរជាតិដាក់សម្ពាធខ្មែរខ្លាំងពេកតាក់ទងហើយមែនតើសហគមន៍អន្តរជាតិនេះបើតាមមើលរដ្ឋាភិបាលខ្មែរអត់ដែលញញើតប្រមាណនេះដូចអឺរ៉ុបអីអត់សូវខ្លាចទេខ្លាចជាងគេសហរដ្ឋអាមេរិកដល់តែប៉ះពាល់ជនជាតិអាមេរិកផងនិយាយទៅយើងនឹងវាភ័ព្វវាសនាស្រុកខ្មែរដែរកុំតែជនរងគ្រោះដែលជាអំពើឆបោកអនឡាញជាជនជាតិអាមេរិករាប់សែននាក់ឯណាកុំអីកម្ពុជាគ្មានការចាត់ការនេះទេទោះជាគេស្លាប់ដល់ណាក៏មិនចាត់ការដែរអញ្ចឹងការចាត់ការនេះខ្ញុំនិយាយចឹងវាល្អតែតើមានប្រព័ន្ធនីតិរដ្ឋអភិបាលកិច្ចល្អនឹងការគ្រប់គ្រងការឆបោកនេះឲ្យមានប្រសិទ្ធភាពយូរអង្វែងប៉ុណ្ណាសំណួរគឺយើងនៅមានសំណួរច្រើនជាងចម្លើយព្រោះអីរដ្ឋាភិបាលអត់ជំរឿសអត់មានជំរឿសទេធ្វើនេះគឺទី1គឺជាប់ផងនឹងរឿងព្រំដែនជាមួយថៃសេដ្ឋកិច្ចយើងធ្លាក់ចុះបញ្ហាដាក់សម្ពាធរបស់អាមេរិកកាន់តែខ្លាំងទៅទាំងពាណិជ្ជកម្មទាំងសិទ្ធិមនុស្សទាំងអីឥឡូវមក scam អនឡាញទៀតអញ្ចឹងទៅវាពិបាកគ្រប់រឿងអត់មានជំរឿសអីទាំងអស់គឺចាប់ផ្ដើមដោះលាខ្ញាក់តាមពិតសម្ពាធនេះបើពីមុនមកកាលកម្ពុជាអត់ទាន់រងនឹងវិបត្តិសេដ្ឋកិច្ចរងនឹងអីធ្ងន់ណាកម្ពុជាអត់ធ្វើតាមទេទោះជាគេសកត់អីក៏ដោយក៏ប៉ុន្តែឥឡូវនេះគឺដោយសារតែសេដ្ឋកិច្ចយើងវាយ៉ាប់មែនតើស្ថានភាពព្រំដែនស្ថានភាពអី100ចំពុកចឹងរដ្ឋាភិបាលអត់មានជំរឿធ្វើនេះមិនមែនឆន្ទៈទេគឺធ្វើដោយរងសម្ពាធដែរក៏ប៉ុន្តែមិនអីទេធ្វើអីធ្វើទៅឲ្យតែធ្វើឲ្យតែចាត់ការក៏យើងសាទរដែរគាត់ថាយើងនិយាយថាការចាត់ការរបស់កម្ពុជានឹងវាជាភ្លើងចម្បាំងដែលអត់ព្រមមានយន្តការធ្វើយូរហើយឥឡូវនេះសូម្បីតែចាត់ការមានតួលេខឡើងសុសសាយហ្នឹងអង្គការលើកលែងទោសអន្តរជាតិ Amnesty International ទើបតែរកឃើញរបាយការណ៍ខែមុននេះថាមជ្ឈមណ្ឌលឆបោកទាំង86ទីតាំងគឺបង្ក្រាបបានតែ28ទេនេះសូម្បីមានតួលេខប្រសាទចឹងដោយក៏ដោយនឹងគាត់ថានៅបានតែ30%ទៅទៀតបើយើងស្ដាប់មើលរដ្ឋាភិបាលធ្វើលើស 3-4% ក៏ប៉ុន្តែមែនតើដល់ពេលអង្គការឯករាជ្យគេរកឃើញថាធ្វើបានតែមិនដល់ 30% ព្រោះមជ្ឈមណ្ឌលឆបោកអនឡាញច្រើនណាស់ដែលនៅអ្នកជើងកាងក្រាក់នៅពីក្រោយអត់ទាន់បាត់ទេឥឡូវយើងបាច់មើលអីតើយើងមានចំណាត់ការអីទៅលើលោកកុកអាននៅយើងមានចំណាត់ការអីទៅលើលោកលីយ៉ុងផាត់នៅមានចំណាត់ការអីទៅលើលោកហ៊ុនតូនៅដែលអ្នកទាំងអស់នេះសុទ្ធតែនៅក្នុងបញ្ជីខ្មៅរបស់រដ្ឋាភិបាលជាតិអាមេរិកដែលគេផ្ដន់ទាឬក៏ដាក់ទណ្ឌកម្មដាក់អីចឹងហើយដល់ពេលនៅស្រុកខ្មែរអត់សោះដូច្នេះរឿងនេះគឺវិញ្ញាសានេះខ្ញុំជឿថារដ្ឋាភិបាលកំពុងតែប្រឹងគឺជាការល្អគួរឲ្យសាទរប៉ុន្តែប្រឹងជាងនឹងទៀតចាប់ត្រីធំផងកុំចាប់តែកញ្ចោះហើយអាចាប់កញ្ចោះកភ្លីហ្នឹងគឺប្រជាពលរដ្ឋកុំថាឡើយប្រជាពលរដ្ឋសហគមន៍អន្តរជាតិក៏គេមិនជឿដែរហើយគេខកចិត្តមែនតើនៅពេលដែលលោកហ៊ុនម៉ាណែតទៅប្រាប់ The Bloomberg TV នៅក្នុងបទសម្ភាសន៍ជាមួយ Avril Hong គាត់និយាយថារឿងលោកកុកអាននិងលោកលីយ៉ុងផាត់គឺជារឿងបុគ្គលអត់តាក់ទងរឿងជាតិផងគេជួលមេធាវីទៅឲ្យលុបឈ្មោះចេញរដ្ឋាភិបាលអត់ទៅស៊ើបអង្កេតទៅឲ្យទៅជឿឲ្យទៅនិយាយពាក្យអញ្ចឹងនៅលើព័ត៌មានអន្តរជាតិទៀតគេគ្រាន់តែស្ដាប់មកគេថាអូកម្ពុជាលេះខេះឃើញទេពាក្យមួយម៉ាត់ពីររបស់ថ្នាក់ដឹកនាំគឺធ្វើឲ្យលលីខ្សលនៅអ្វីដែលខំប្រឹងចាត់ការនេះចាត់ការមកតាមបាតដល់ពេលថ្នាក់ដឹកនាំនិយាយថាត្រីធំដូចជាលោកលីយ៉ុងផាត់លោកកុកអានអីហ្នឹងគឺជារឿងបុគ្គលផ្ទាល់ខ្លួនក៏អត់មានតាក់ទងរឿងជាតិបុគ្គលផ្ទាល់ខ្លួនក្រុមហ៊ុនរបស់លោកលីយ៉ុងផាត់7ក្រុមហ៊ុនតាក់ទងនឹងបនលបែងកាស៊ីណូតែសន្តាគារកន្លែងបនលបែងអីគេបង្កក់ទ្រព្យសម្បត្តិគេណែដាក់តនកម្មអីរហូតដល់ផ្អើលសហរដ្ឋអាមេរិកលោកកុកអានហ្នឹងក៏តែអញ្ចឹងហើយដល់ពេលយើងគិតថាគាត់ជាបុគ្គលស្អាតស្អំដើម្បីការពារបុគ្គលឲ្យខូចប្រយោជន៍ជាតិខ្ញុំបាននិយាយឲ្យថារឿងលោកកុកអាននិងលោកលីយ៉ុងផាត់ឬលោកហ៊ុនតូននេះណា
គឺជារឿងមួយដែលរដ្ឋាភិបាលត្រូវបង្កើតគណៈកម្មការឯករាជ្យខ្លួនឯងស៊ើបអង្កេតទៅយ៉ាងហោចណាស់ក៏រកយុត្តិធម៌ឲ្យលោកកុកអានលោកលីយ៉ុងផាត់ឬក៏លោកហ៊ុនតូនឹងដែរមិនអាចនឹងមកនិយាយថាអូចាំឲ្យគេជួលហើយជួលមេធាវីណារឿងជួលមេធាវីនឹងយកអត់ដឹងសោះទៅតែលោកហ៊ុនម៉ាណែតយកមកហែកពោះឲ្យក្អែកចឹកតាព្រោះអីអត់ស៊ើបអង្កេតគាត់ទៅជាបែរទៅនាំគ្នាជួលមេធាវីដើម្បីឲ្យគេលុបឈ្មោះនៅក្នុងបញ្ជីភ្លើងឆេះអត់ព្រមរួចមកអង្គុយបក់ផ្សែងបាទអាហ្នឹងយើងបងប្អូនពិចារណាខ្លួនឯងទៅឥឡូវរឿងទី2តាក់ទងគ្មានពេលណាដែលថៃសបាយដៃធ្វើរបងព្រំដែនដូចពេលនេះឡើយបងប្អូនក្រំចិត្តមែនតើគឺយើងមើលថៃសម្រុកសង់លបងជីកផ្លូវលេនដ្ឋានធ្វើរហូតសូម្បីតែក្នុងពេលដែលលោក Andrews ដែល Thomas Andrews ដែលជាអ្នករាយការណ៍ពិសេសអង្គការសហជីវជាតិការពារសិទ្ធិមនុស្សប្រចាំនៅប្រទេសកម្ពុជានឹងចុះទៅមកចុះបំពេញទស្សនកិច្ចនៅកម្ពុជាអត់មានថៃណាញើតសោះថៃកំពុងឈូសឆាយផ្លូវថ្មីធ្វើអាលបងបេតុងហ្នឹងគឺដល់ដំណាក់កាលទី2ទៀតហើយជាពិសេសនៅចន្លោះបកគោលព្រំដែនលេខ52ដល់លេខ59នេះជាសេចក្តីរាយការណ៍របស់លោកអ៊ុំសំអានដែលគាត់បានតាមដានរឿងនេះយ៉ាងដិតលោកអ៊ុំសំអានគឺជាមន្ត្រីកិច្ចការព្រំដែនរដ្ឋាភិបាលក្រៅប្រទេសខ្មែរយើងសំណាងដែលនៅលោកអ៊ុំសំអានអីវិញនេះបើកុំអីយើងចប់ហើយគឺអត់ដឹងរឿងអីសោះតែម្ដងរឿងនេះកើតឡើងនៅស្រុកកំរៀងខេត្តបាត់ដំបងថៃកំពុងធ្វើរបងព្រំដែនបេតុងរំលោភយកដីខ្មែរស្រេចតែចិត្តដោយគ្មានការរារាំងពីសំណាក់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតនេះជាប្រសាសន៍របស់លោកអ៊ុំសំអានលោកថាគ្មានជំរឿសអ្វីចុងក្រោយរដ្ឋាភិបាលលោកហ៊ុនម៉ាណែតនឹងទទួលស្គាល់ថារបងព្រំដែនបេតុងនោះគឺត្រូវនឹងគឺត្រឹមត្រូវហើយអាចទទួលយកបានទោះបីដឹងថារបងបេតុងនោះសាងសង់ដោយរំលោភយកដីខ្មែរក៏ដោយរឿងក្រៅពីហ្នឹងគឺមានថៃក៏បន្តឈូសឆាយធ្វើផ្លូវនៅតំបន់យោធាខ្លួនពង្រីកឈ្លានពានខុសច្បាប់ស្ទើររាល់ថ្ងៃលើទឹកដីខ្មែរនេះរូបភាពនេះចេញមកពីប្រទេស7ខេត្តឧត្តរមានជ័យដែលលោកម៉ែនណាតឯណោះដែលនៅដល់ប្រទេសណ័រវេហ្នឹងក៏ឈឺឆ្អាលរឿងព្រំដែនហ្នឹងអត់បាត់ដែរលោកម៉ែនណាតយករូបភាពដែលឈឺចាប់ឃើញគេឈូសដីអីហ្នឹងមកគាត់ថារដ្ឋាភិបាលកម្ពុជាមិនត្រូវប្រើវិធីសាស្ត្រតវ៉ាទៅភាគីថៃតាមរបៀបដដែលនោះទេគឺត្រូវពង្រឹងសមត្ថភាពត្រូវមានយុទ្ធសាស្ត្ររឹងមាំនិងត្រូវដើរលើផ្លូវត្រូវដូចជាទី1ត្រូវទប់ស្កាត់ភាពកក្លឿនរបស់ថៃដោយប្រើសិទ្ធិការពារខ្លួននៅលើទឹកដីទីតាំងជាក់ស្ដែងនិងស្ថានភាពជាក់ស្ដែងស្របតាមច្បាប់អន្តរជាតិទី2ត្រូវប្រញាប់ប្តឹងថៃទៅកាន់តុលាការយុត្តិធម៌អន្តរជាតិ ICJ សំណុំរឿងព្រំដែននិងសំណុំរឿងប្រាសាទបុរាណខ្មែរដែលព្រំដែននឹងត្រូវទៅប្តឹងថៃទៅតុលាការព្រំដែនអន្តរជាតិ ICC ទៀតសំណុំរឿងអកតកម្មសង្គ្រាមនិងបទអក្រាំងអកតកម្មប្រឆាំងមនុស្សជាតិពាក់ព័ន្ធនឹងជនស៊ីវិលខ្មែរអញ្ចឹងទី3ដំឡើងកម្រិតការទូតនឹងឲ្យខ្ពស់បំផុតជាយន្តការអន្តរជាតិឲ្យមានប្រសិទ្ធភាពរួមទាំងអង្គការសហជីវជាតិប្រធានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីអាស៊ានអីនឹងជាដើមផងដើម្បីទាមទារឲ្យថៃត្រូវតែដកកុងតឺន័រសំទោសឲ្យដកទ័ពចេញពីទឹកដីខ្មែរអស់នឹងទី4រដ្ឋាភិបាលកម្ពុជាត្រូវកែតម្រង់ជាតិជាអតិភិបធ្វើទំនើបកម្មវិស័យយោធាពង្រឹងវិស័យសេដ្ឋកិច្ចនិងស្ដារប្រជាធិបតេយ្យរួមទាំងត្រូវមានឯកភាពជាតិឲ្យពិតប្រាកដបាទនេះគឺលោកម៉ែនណាតនឹងសារគាត់នឹងកោសឹកតែមកតដោឆ្អែតតែពុះកបីដែរព្រោះរដ្ឋាភិបាលកម្ពុជាធ្វើអីក៏គាត់មិនធ្វើបាទឥឡូវចូលដល់រឿងព្រំដែនដដែលហ្នឹងគឺថ្ងៃនេះយើងឃើញលោក Thomas Andrews ជាអ្នករាយការណ៍ពិសេសអង្គការសហជីវជាតិក៏បានចុះទៅដល់ខេត្តឧត្តរមានជ័យបាទគឺសំទុះខេត្តបន្ទាយមានជ័យតាមការសម្របសម្រួលរបស់អភិបាលខេត្តបន្ទាយមានជ័យគឺលោកអង្គរាត្រីហ្នឹងបានសេរីឲ្យលោក Thomas Andrew ហ្នឹងបានចុះទៅថត selfie ថតរូបបាន4 10ប៉ុស្តិ៍ដែរនៅក្បែរកុងតឺន័រហ្នឹងគួរឲ្យអកុសលដែរអ្នករាយការណ៍ពិសេសអង្គការសហជីវជាតិនេះក៏លោកទៅហ្នឹងបានតែថតចឹងស្រីគេក្លាហានគេបានរូបបងស្រីដូចនួនល្អងបានតែត្រឹមរូបថតចឹងនឹងបានតែរូបថតចឹងទៀតហើយហេតុអីបានខ្ញុំថានឹងបានតែរូបថតយើងថាមន្ត្រីអង្គការសហជីវជាតិរាយការណ៍អំពីសិទ្ធិមនុស្សចឹងចុះទៅមើលព្រំប្រទល់ព្រំដែនច្បាស់ជាអាចនឹងទៅរាយការណ៍ប្រាប់អង្គការសហជីវជាតិថាថៃឈ្លានពានខ្មែរហើយអត់សង្ឃឹមទេព្រោះអីលោកទៅនេះគឺទៅនៅក្នុងព្រំដែនដីខ្មែរហើយកុងតឺន័រនិងបន្លាលួសគឺដាក់នៅក្នុងដីដែលកម្ពុជាយល់ព្រមឲ្យថៃនៅណានៅហ្នឹងបងប្អូនអត់មែនថៃមកចូលមកដោយខុសច្បាប់ទេយើងនិយាយថាថៃចូលមកដោយខុសច្បាប់ចុះបើចូលមកដោយខុសច្បាប់ក្រោយបាត់ជប់បាញ់ហេតុអីក៏យើងមិនបាញ់ថៃរុញវិញទៅវិញហេតុអីបានឲ្យគេធ្វើទៀតក្រោយបាត់ជប់បាញ់ហើយហ្នឹងពួកបាត់ជប់បាញ់យើងបានព្រមព្រៀងគ្នាឲ្យថាអ្នកណានៅណានៅហ្នឹងអត់មានរុលមកមុខទៀតទេអត់មានថែមតបអត់មានធ្វើអីផ្ដេសផ្ដាស់អីទៀតទេចាំបានន័យថាវាចប់ត្រឹមហ្នឹងបើសិនជាថៃរំលោភបាត់ជប់បាញ់កម្ពុជាមានសិទ្ធិស្វ័យការពារខ្លួនបាញ់ថៃឲ្យថយទៅវិញអាហ្នឹងគឺជាសិទ្ធិសម្រេចការពារដោយរដ្ឋធម្មនុញ្ញអង្គការសហជីវជាតិខ្មែរអត់មានខុសអត់មានឆ្លោះបង្កើតសង្គ្រាមអីទាំងអស់ព្រោះថៃរំលោភបាត់ជប់បាញ់តាហើយកម្ពុជាទទួលស្គាល់ថាថៃរំលោភបាត់ជប់បាញ់ដោយសារតែមង្គលលបងមកហើយឥឡូវយកលោក Thomas Hammarberg លោក Thomas Andrews នេះយកទៅហ្នឹងតើឲ្យគាត់ធ្វើអីឲ្យគាត់រាយការណ៍ថាម៉េចគាត់នឹងរាយការណ៍ថាថៃនឹងពាត់បន្លាលួសដាក់របងដាក់អីនៅព្រំដែនប៉ុន្តែបើកិច្ចព្រមព្រៀងបាត់ជប់បាញ់ថ្ងៃ27ខែធ្នូឆ្នាំ2025ថាអ្នកណានៅណានៅហ្នឹងតែយើងទៅធ្វើអីថៃកើតវាអត់ទេអញ្ចឹងហើយបានជារដ្ឋាភិបាលកម្ពុជាត្រូវសរសេររបាយការណ៍ឲ្យលម្អិតហើយរាយការណ៍ជូនទៅលោក Thomas Andrews ហ្នឹងដាក់មកថារបាយការណ៍នេះសូមជម្រាបជូនលោក Thomas Andrews ដូចតទៅថៃវាយទន្ទ្រានឈ្លានពានដែនអធិបតេយ្យកម្ពុជា2លើកទី1ក្នុងខែកក្កដាលើកទី2នៅក្នុងខែធ្នូទាំងពីរលើកក្នុងឆ្នាំ2025ហ្នឹងថៃបានទន្ទ្រានឈ្លានពានដែនអធិបតេយ្យកម្ពុជាចំនួនប៉ុណ្ណេះកន្លែងគឺ14កន្លែងហើយរៀបរាប់ទៅដោយអ្វីដែលក្រសួងការបរទេសរៀបរាប់មក14កន្លែង4ខេត្តមានខេត្តបន្ទាយមានជ័យឧត្តរមានជ័យព្រះវិហារនិងខេត្តពោធិ៍សាត់ហើយរាយការណ៍ប្រាប់គាត់ទៅក្នុងកិច្ចព្រមព្រៀងបាត់ជប់បាញ់ថ្ងៃទី27ខែធ្នូឆ្នាំ2025កម្ពុជាព្រមព្រៀងជាមួយថៃថាអ្នកណានៅណានៅហ្នឹងគឺហើយរងចាំការវាស់វែងអាកន្លែងអ្នកណានៅណានៅហ្នឹងទៀតនេះគឺមានកិច្ចព្រមព្រៀងក៏ប៉ុន្តែក្រោយថ្ងៃទី27ខែធ្នូឆ្នាំ2025ថៃបានឈ្លានពានទន្ទ្រានដែនអធិបតេយ្យរំលោភបាត់ជប់បាញ់យកបន្លាលួសយកកុងតឺន័រយកមកដាក់50ទីតាំងជា62ទីតាំងទៀតបានត្រូវព្រោះអាលើកមុនយើងរាយការណ៍ថា14ឥឡូវលោកអ៊ុំសំអានរកឃើញដល់76អញ្ចឹងអា62ទីតាំងទៀតនេះវាត្រូវតែជាតំបន់ដែលថៃឈ្លានពានរំលោភបាត់ជប់បាញ់ទាល់តែសរសេររបាយការណ៍បែបហ្នឹងឲ្យដាក់និយមការអីច្បាស់លាស់បញ្ជូនទៅឲ្យអ្នករាយការណ៍ពិសេសអង្គការសហជីវជាតិនេះឲ្យជួយបានយើងអាចរកដំណោះស្រាយបានអត់អាចយកគាត់ទៅថតរូបហើយគាត់អត់ដឹងប៉ុណ្ណឹងទៅថតតែរូបទៅរូបហ្នឹងថៃឈ្លានពានមែនតែខ្មែរព្រមឲ្យថៃឈ្លានពានទទួលស្គាល់ថាគេមានសិទ្ធិស្របច្បាប់នៅក្នុងការគ្រប់គ្រងដែនអធិបតេយ្យយើងទាំង14កន្លែងហើយតើឲ្យលោក Andrew ហ្នឹងគាត់ទៅធ្វើអីបានគាត់អត់អាចជួយអីបានទេបើម្ចាស់ផ្ទះព្រមគេហើយអញ្ចឹងតើតើយើងសរសេររបាយការណ៍ប្រាប់ទៅលោក Andrew